មូលនិធិសង្គមជាតិនិងគណៈបកសង្គមជាតិដែលជាគណៈបកមួយយើងទាំងអស់គ្នាបានជ្រាបហើយថានៅប្រទេសកម្ពុជាយើងពីដើមមានគណៈបកសង្គមស៊ីដែលជាគណៈបកប្រឆាំងជាមួយគណៈបកប្រជាជនដែលមានលោកហ៊ុនសែនដែលជានាយករដ្ឋមន្ត្រីប៉ុន្តែមានគណៈបកមួយទៀតដែលជាគណៈបកសិទ្ធិមនុស្សដែលមានលោកគឹមសុខាជាប្រធាននោះឥឡូវនេះគឺគណៈបកទាំងពីរនេះគឺបានច្បាច់បញ្ចូលគ្នាមានគណៈបកតែមួយគឺគណៈបកសង្គមជាតិដូច្នេះយើងទាំងអស់គ្នាដែលជាគណៈបកសង្គមជាតិក៏យើងក៏សូមអំពាវនាវដល់បងប្អូនជនរួមជាតិទាំងខ្មែរលើនិងខ្មែរក្រៅឲ្យសាមគ្គីគ្នាដើម្បីឈានទៅរកសង្គមជាតិបានតរាបណាយើងមានការសាមគ្គីនេះចូលទៀតយើងសាមគ្គីទាំងខ្មែរនៅខាងក្នុងសាមគ្គីខ្មែរទាំងខាងក្រៅយើងសាមគ្គីគ្រប់បច្ចុប្បន្នគ្រប់កម្លាំងគ្រប់សកម្មភាពទាំងអស់ដូច្នេះនៅក្នុងឱកាសនេះផងដែរខ្ញុំបាទដែលជាតំណាងឲ្យគណៈបកសង្គមជាតិនិងមូលនិធិសង្គមជាតិក្នុងថ្ងៃនេះគឺមានប្រអប់សម្បត្តិមួយដែលសម្រាប់ជូនដល់បងប្អូនដើម្បីធ្វើការវិភាគទានទោះជា100 200ឬក៏ប្រមាណក្តីគឺថាតាមសទ្ធាតាមកម្លាំងសាមគ្គីកម្លាំងសាមគ្គីនេះទៀតគឺមិនមែនតែសាមគ្គីតែនៅទីនេះទេក៏យើងនឹងសាមគ្គីគ្រប់ទីកន្លែងហើយជំនាញកម្មវិធីផ្សេងទៀតនៅថ្ងៃទី12ខែ7ខាងមុខនេះគឺយើងមានកម្មវិធីបតិកម្ម